សេនឌីកាត់មួយទៀតហើយក្រោយលោកស្រីត្រីដាណាស្នោសមអយជំទាវអុកញ៉ាអានស៊ីវមីជួយបកស្រាយរឿងឆាណែល YouTube ដែលបានបង្ហោះថាស៊ីវមីខ្ញុំអានិតអ្នកឯងខាងណាត្រីដាណាចាស់ចង់ដឹងថាមានរឿងអ្វីកើតឡើងនោះសូមទៅទស្សនាបន្តជាមួយនឹងខ្ញុំព្រៃមិត្តច្បាស់ជីស្កល់បកគោលទាំងពីររូបនេះហើយដែលអ្នកស្រីត្រីដាណាជានិរិមនៈដែលមានចិត្តសប្បុរសយ៉ាងខ្លាំង អ្នកស្រីតែងតែជួយទៅដល់ជនក្រីក្រដែលជួបការលំបាកដោយការផ្តល់ជីថវិការនិងជួយជាដាំតុនសម្រាប់រុកស៊ីសប្តាហ៍នេះលោកស្រីជាថៃកែហាងលោកមាសពេចនិងជាបកគលក្នុងសង្គមមួយរោគដែលមានចិត្តល្អមានចិត្តសន្តោសមេត្តានិងតែងតែបានជួយទៅដល់បងប្អូនប្រជាពលរដ្ឋមួយចំនួនដែលកំពុងតែជួបនៅទុកលំបាកក៏ដូចជាមានបញ្ហាផ្សេងៗក្នុងគ្រួសារទៀតផងដែរ ចំណែកឯអ្នកនាងអានសៀវមីដែលត្រូវគេដឹងថាតើបតែត្រូវបានព្រះមហាខស័តប្រាសបង្កប់ដល់គរុមរងាជីអុកញ៉ាដែលមានគណនី Facebook Page ឈ្មោះសៀវមី Online Shop ជំទាវអុកញ៉ាអានសៀវមីបានបរិច្ចាគថវិកាចំនួន90000ដុល្លារបន្ថែមទៀតជួយដល់កាកបាតក្រហមសាខាខេត្តកណ្ដាលកាលពីថ្ងៃទី26ខែសីហាឆ្នាំ2020ដែលក្រន់តែក្នុងហេតុផលបរិច្ចាគ ឲ្យគ្រប់90000ដុល្លារឲ្យត្រូវនឹងថ្ងៃកំណត់របស់អ្នកនាងនៅថ្ងៃទី9ខែ9ខាងមុខនៅក្នុងពិធីនោះអ្នកនាងក៏ត្រូវបានគេឃើញបរិច្ចាគជួយជួសជុលផ្លូវមួយខ្សែនៅទីនោះក្នុងទឹកប្រាក់2000ដុល្លារជួយដល់ជនពិការក្នុងទឹកប្រាក់ជីច្រើន100ដុល្លារនិងជួយដល់គ្រូសាអ្នកខាត់ខោយជីច្រើនគ្រូសាដែលអ្នកនាងបានជួបនៅក្នុងពិធីនោះក្នុងមួយអ្នក50ដុល្លារផងដែរ យានមិញនៅមុននេះបន្ទេញថៃកែពេជ្រត្រីដាណាបានបង្ហោះសាសូមឲ្យកម្ពុជាអ្នកលក់លេអនឡាញអ្នកអុកញ៉ាអានស៊ីមីក្រោយពីមានឆាណែល YouTube មួយបានបង្ហោះវីដេអូរបស់អ្នកអុកញ៉ាអានស៊ីមីហើយភ្ជាប់ជាមួយឈ្មោះថៃកែពេជ្រត្រីដាណាដែលមានន័យថាស៊ីមីខ្ញុំអាណិតអ្នកឯងខ្លាំងណាស់ត្រីដាណាត្រីដាណាហើយនៅក្នុងវីដេអូនោះក៏នៅមានកន្លែងគ្នាទីជីច្រើនដែលថៃកែពេជ្រត្រីដាណា មិនសប្បាយចិត្តនឹងធ្វើលិខិតស្នើសុំឲ្យលោកស្រីអានសៀវមីជួយបកស្រ ãi ឲ្យនឹងខ្ញុំក៏ដូចជាមហាជនទូទៅបានជ្រាបផងសូមអរគុណចា៎នេះគឺជារឿងរ៉ាវលំអិតមួយដែលមានការចា៎មិនពេញចិត្តចំពោះអកញ្ញាអានសៀវមីដែលបានបង្ហោះនាយកពាក្យមួយចំនួនដែលលោកស្រីទីណាសូមឲ្យបកស្រ ãi បងសិនជីមានកាលើកឡើងបន្ថែមទៀតណានោះនេះខ្ញុំនឹងបង្ហាញជូនព្រឹត្តិផងដែរតេតងទៅនឹងព៉មីនីក៏បានបញ្ចប់អរគុណព្រឹត្តិដែលត任តៃនិយមគ្រប់តលើ FB The Linyu របស់នឹងខ្ញុំប្រសិនបើលោកម្នាក់ចង់បន្តទទួលបានព៉មីនថ្មីៗក្តៅក្តៅផ្លេចផ្លែកហើយតនហេតការសូមជួយចុច Like Share Subscribe នៅលើ Channel របស់នឹងខ្ញុំផងដើម្បីបន្តទទួលបានព៉មីនថ្មីៗបន្ថែមទៀត មានពាក្យពេចសម្តីត្រង់ណាមិនសម្រុំនោះក៏សំខាន់តៃអភ័យទោសជមុនផងដែរចាស់សូមអរគុណសូមជម្រាបលា